បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតតាក់ទងជាមួយនឹងការបង្រៀនគណិតជាថ្នាក់ទី12ថ្ងៃនេះយើងបានសិក្សាទៅដល់មេរៀនមួយដែលតាក់ទងអំពីសិក្សាអតិថិភាពនិងសង្ក្រាបអនុគមចំណុចទី2និយាយអំពីអាស៊ីមតូតនៃអនុគមវគ្គបន្តបាទនៅក្នុងនេះយើងមានលំហាត់ចំនួន10លំហាត់ដែលធ្វើការសិក្សានៅថ្ងៃនេះអឺគឺលំហាត់នេះគឺនិយាយអំពីការរកបណ្ដាអាស៊ីមតូតនៃអនុគមខាងក្រោម បាទទី1កគឺ nx ស្មើនឹង 2x ដក3ខ nx ស្មើនឹង x ការ៉េបូក 2x ដក3ក nx ស្មើនឹង 20x គុណ10បូក 25x គុណ5ដក32បូក1ខ nx ស្មើនឹង 2x បូក5នៅលើ x ដក3ង nx ស្មើនឹង 3x ដក5លើ x បូក2ច nx ស្មើនឹង 5x 7x បូក3នៅលើ5កតា x ដក2ឆ nx ស្មើនឹង x ការ៉េបូក 2x អឺដក4លើ x ដក1ច nx ស្មើ x ការ៉េដក 5x បូក7លើ x ដក3ឆ nx ស្មើនឹង 2x ការ៉េបូក x ដក5នៅលើ x ដក3និងញ nx ស្មើនឹង 3x ការ៉េបូក 4x ដក5នៅលើ x ការ៉េបូក x ដក2បាទទាំង10លំហាត់នេះគឺបងប្អូនត្រូវរកបណ្ដាអាស៊ីមតូតបើសិនជាមាន គឺយើងរកទាំងអស់មិនថាអាស៊ីមតូតដេកអាធំអាស៊ីមតូតឈឬក៏អាស៊ីមតូតទ្រេទេគឺយើងរកទាំង3អាស៊ីមតូតបើមានបាទអញ្ចឹងយើងក៏លេខមកមើលរកបណ្ដាអាស៊ីមតូតនៃអនុគមក្រោមបើមាន សំណួរកមួយគឺយើងឃើញថា nx ដែលឲ្យគឺ nx ស្មើនឹង 2x ដក3បងប្អូនបានពិនិត្យមើលឃើញថាតើអនុគមកនេះ nx ស្មើនឹង2ដក3ជាអនុគមដូចម្ដេច nx ស្មើ2ដក3គឺជាអនុគមពហុធាដែលមាន2តួអញ្ចឹងយើងបានដឹងហើយថាគ្រប់អនុគមពហុធាគឺគ្មានអាស៊ីមតូតទេបើសិនជា nx ជាអនុគមពហុធានាំឲ្យយើងទីបានដូច្នេះ s គ្មានអាស៊ីមតូតទេសំណួរខ nx ស្មើនឹង x ការ៉េបូក 2x ដក3មិញគឺជាអនុគមដែលមាន2តួគេហៅថាទ្វេធាលំហាត់ខយើងឃើញថា x ការ៉េបូក 2x ដក3គឺជាទ្វេគឺជាត្រីធាដែលមាន3តួដែលមានទម្រង់ x ការ៉េបូក 2x ដក3វាជាអនុគមពហុធាដូចគ្នាដូច្នេះ s គ្មានអាស៊ីមតូតទេគ្រប់អនុគមពហុធាគឺគ្មានអាស៊ីមតូតទេបាទលំហាត់ក nx ស្មើនឹង 20x គុណ10បូកឲ្យ 25x គុណ5ដក5ដក 32x បូក1នៅតែជាប្រភេទអនុគមពហុធាតុដដែលដែលមានរហូតដល់4តួឯណោះអញ្ចឹងយើងហៅអនុគមប្រភេទនេះគឺជាអនុគមពហុធាតុដដែលអញ្ចឹងបើវាជាអនុគមពហុធាតុនាំឲ្យយើងទីបានថា s គ្មានអាសន្ទោតដូចគ្នាអញ្ចឹងបងប្អូនចាំថា3លំហាត់នេះសុទ្ធតែជាអនុគមពហុធាតុនាំឲ្យយើងទាញបានថាប្រភេទរបស់វាជាអនុគមដែលគ្មានអាសន្ទោតទាំង3ណាគឺមានន័យថាអាសន្ទោតឈក៏អត់មានដេកក៏អត់មានត្រេតក៏អត់មានបាទចឹងឆ្លងចូលដល់លំហាត់មួយទៀតគឺតាក់ទងជាមួយនឹងលំហាត់ខគេដាក់ថា nx ស្មើជាមួយនឹង 2x បូក5លើ x ដក3ទម្រង់អនុគមនេះគឺជាប្រភេទអនុគមបែបមានភាគយកភាគបែងទៅវិញទម្រង់បែបវាគេហៅថាអនុគមសន្និទានអញ្ចឹងទម្រង់អនុគមសន្និទានគឺជាអនុគមមួយដែលវាមានន័យខណៈពេលដែល x ដក3ដែលនៅភាគបែងទាមទារខុសពី0អញ្ចឹងដើម្បីរកដែនកំណត់គឺអឺដើម្បីរកអាស៊ីមតូតគឺបងប្អូនត្រូវការរកដែនកំណត់ជាមុនដោយសារតែ m មានន័យខណៈពេលដែល x ដក3ទាមទារខុសពី0នាំឲ្យយើងទៅបាន x ខុសពី3អឺនៅពេលដែលយើងរកឃើញ x ខុសពី3តម្លៃ x ស្មើ3នេះហើយដែលយើងត្រូវធ្វើការរកវាអញ្ចឹងនៅតាមជាក់ស្ដែងបងប្អូនត្រូវឲ្យ limit 3ខាងឆ្វេងហើយនិង3ខាងស្ដាំប៉ុន្តែដោយសារលោកគ្រូអឺកណនីកុំឲ្យយើងធ្វើការសាំញ៉ាំបន្តិចគឺយើងរកតែ limit x ខិតជិត3តែម្ដងអញ្ចឹងនៅពេលដែល limit x ខិតជិត3នៃអនុគម fx យើងរកឃើញថា limit x ខិតជិត3នៃអនុគម fx គឺជំនួសដោយ 2x បូក5នៅលើ x ដក3អញ្ចឹងប្រភេទអនុគមនេះគឺយើងអាចជំនួស limit ទាំងដល់តែម្ដងគឺយើងយក3ទៅជួសចូលទាំង x ណាអញ្ចឹងយើងទាញបានលទ្ធផលអឺ3 2ដង6 6បូក5 11 11លើ0ឯចំណែកឯ3ដល់3គឺ0ភាគបែងអញ្ចឹងមួយចំនួនលើ0 0ទៅនេះយើងត្រូវបែងចែកជា2ដោយសារតែវាអាច3ខាងឆ្វេងហើយនិង3ខាងស្ដាំអញ្ចឹងដោយសារតែលោកគ្រូបានដាក់រួមទៅហើយអញ្ចឹង11លើ0គឺលេខលើ0ស្មើនឹងអនន្តអញ្ចឹងលេខលើ0គឺចំនួនដោយអនន្តទីនេះយើងអាចទាញបញ្ជាក់ថា បើ limit x គិតចិត្តលេខធ្វើឲ្យអនុគមន៍មួយចេញអនន្តមានន័យថា x ស្មើលេខនេះក្លាយទៅជាអាសិមតុតឈរអញ្ចឹងមានន័យថា x ស្មើ3ក្លាយទៅជាអាសិមតុតឈរប្រភេទអនុគមន៍ដែលយើងមើលឃើញមានអាសិមតុតឈរមួយគឺ x ស្មើ3សំណួរសួរថាក្រៅពីអាសិមតុតឈរតើអនុគមន៍អាចមានអាសិមតុតអីទៀតទេដើម្បីកំណត់ថាអនុគមន៍មានអាសិមតុតអីទៀតនោះគឺយើងត្រូវពិនិត្យមើលទៅលើភាគយកនិងភាគបែងថាតើភាគយកភាគបែងមានដឺក្រេស្មើគ្នាទេភាគយកមានដឺក្រេ1ភាគបែងមានដឺក្រេ1បញ្ជាក់ថាវាមានដឺក្រេស្មើគ្នាអញ្ចឹងនៅពេលដែលមានដឺក្រេស្មើគ្នាអនុគមន៍អាចមានអាសិមតុតដេកមួយទៀតបាទអញ្ចឹងតើដើម្បីរកអាសិមតុតដេកនោះយើងត្រូវធ្វើម៉េចដើម្បីរកអាសិមតុតដេកគឺយើងត្រូវការរក limit មួយគឺ limit x ខិតទៅជិតបូកដល់អនន្តនៃអនុគមន៍ fx នៅពេលដែលយើងរក limit x ខិតជិតបូកដល់អនន្តនៃអនុគមន៍ fx លទ្ធផល limit x ខិតជិតបូកដល់អនន្តនៃ fx យើងចំនួនដោយ 2x បូក5លើ x ដក3ទម្រង់អនុគមន៍ 2x លើ x 2x បូក5លើ x ដក3គឺជាអនុគមន៍សនិទាននៅពេលដែលបងប្អូនជំនួសគឺរៀងរបស់វាអនន្តលអនន្តអញ្ចឹងបើចេញរៀងអនន្តអនន្តគឺយើងត្រូវចាប់ដឺក្រេខ្ពស់ភាគយកយើងចាប់ x អញ្ចឹងនៅសល់តែ2បូក5លើ x ហើយភាគបែងយើងចាប់ x នៅសល់តែ1ដក3លើ x ទេអញ្ចឹងនៅពេលនេះយើងសម្រួល x ចោលយើងកណ limit ថ្មីសម្រួល x ចោលយើងទាញបានលទ្ធផល2លើ1ស្មើ2ចឹងដែនកំណត់របស់យើងសំទោស limit របស់យើងរកឃើញស្មើ2បញ្ជាក់ថាតម្លៃ limit x គិតចេះអនន្តចេញ2នេះហើយតែយើងសន្មតថា y ស្មើ2នេះហើយគឺឲ្យឈ្មោះថាជាអាសិមតុតដេកអញ្ចឹងប្រភេទអនុគមន៍ខនេះគឺយើងឃើញថាវាមានទម្រង់អាសិមតុតដល់ទៅ2ប្រភេទដែលមានអាសិមតុតឈរផងហើយនិងអាសិមតុតដេកមួយទៀតចុះសួរថាតើអនុគមន៍អាចមានអាសិមតុតទ្រេតដែរឬទេយើងត្រូវចាំថាលក្ខណៈអាសិមតុតទ្រេតកើតមាននៅពេលដែលដឺក្រេភាគយកធំជាងដឺក្រេភាគបែង1ដឺក្រេអញ្ចឹងយើងមានតែអាសិមតុតតែ2ទេគឺអាសិមតុតឈរ x ស្មើ3និងអាសិមតុតទ្រេត y ស្មើ2ឆ្លងចូលដល់លំហាត់មួយទៀតគឺលំហាត់ងលំហាត់ងគឺជាប្រភេទលំហាត់មួយដែលមានភាពប្រប្រហែលជាមួយនឹងលំហាត់ខដែរដែលគេឲ្យឈ្មោះទម្រង់បែបជាសនិទានអញ្ចឹងយើងត្រូវឃើញថាការឲ្យដែនរបស់វាគឺត្រូវឲ្យភាពបែងខុស0ដដែលអញ្ចឹងឯជាអនុគមន៍សនិទានគឺយើងឲ្យភាពបែង x ដក2ទាមទារខុសពី0សំទោស x បូក2ខុសពី0យើងទាញរក x គឺ x ខុសពីដក2អញ្ចឹងយើងនឹងទាញរក limit មួយដែលនៅពេលដែល x ខុសពីដក2គឺយើងរក limit x ខិតទៅជិតដក2នឹងឯងនៃអនុគមន៍ fx ចំនួនដោយ limit x ខិតជិតដក2នៃ 3x ដក5លើ x បូក2រៀងរបស់វាគឺយើងជំនួសយកតែម្ដងនៅពេលដែលបងប្អូនយក2ទៅជួស2 3ដង6គឺដក6ដក5ទៀតដក11ដក11ភាគបែងដក2បូក2គឺ0អញ្ចឹងដក11លើ0អញ្ចឹងលេខលើ0ចេញអនន្តដូចគ្នាអនន្តបែងចែកជា2ដោយសារអនន្តឆ្វេងនិងអនន្តស្ដាំអញ្ចឹងចម្លើយរបស់វាគឺស្មើនឹងបូកដល់អនន្តដែរមានន័យថា limit x គិតចិត្តលេខធ្វើឲ្យវាចេញអនន្តនាំឲ្យយើងទិញបានថា x ស្មើនឹងដក2ជាអាសិមតូតឈរសំណួរសួរថាតើអនុគមន៍អាចមានអាសិមតូតអីទៀតក្រៅពីអាសិមតូតឈរដោយសារទីតាំងនៃអនុគមន៍នេះគឺយើងកលេចមើលឃើញថាមានដឺក្រេភាគយកស្មើនឹងដឺក្រេភាគបែងយើងអាចទូទាយបានថាវាអាចមានអាសិមតូតមួយទៀតគេហៅថាអាសិមតូតដេកចុះអាសិមតូតដេកយើងរកយ៉ាងម៉េចគឺបងប្អូនត្រូវរកតាម limit x គិតចិត្តបូកឬដកអនន្តនៃ fx នឹងឯងចឹង limit x គិតចិត្តបូកដល់អនន្តនៃ fx គឺ 3x ដក5នៅលើ x បូក2រៀងរបស់វានៅពេលដែលយើងជួសគឺរៀងអនន្តលើអនន្តទៀតហើយដោយសារតែអនន្តជួសទាំង 3x ចាអនន្តគុណ3អនន្តដក5នៅសល់តែអនន្តអនន្តបូក2នៅតែអនន្តអញ្ចឹងបញ្ជាក់ថារៀងអនន្តលើអនន្តបងប្អូនត្រូវដឹងថា limit កាលណាយើងជួបរៀងអនន្តលើអនន្តត្រូវធ្វើម៉េចគឺយើងត្រូវធ្វើការដាក់ភាគយកភាគបែងនឹងជាផលគុណកតាដោយសារតែដឺក្រេខ្ពស់របស់យើងវាមានដឺក្រេខ្ពស់របស់យើងគឺ x អញ្ចឹងយើងចាប់ x ជាកតានៅសល់តែ3ដក5លើ x ចំណែកឯភាគបែងចាប់ x ជាកតានៅសល់1បូក2លើ x ទេយើងសម្រួល x ចោលយើងចំនួន limit ថ្មីមួយទៀតលេខដល់អនន្តលេខដល់អនន្ត0អញ្ចឹងនៅសល់តែ3លើ1អញ្ចឹងចម្លើយ limit គឺស្មើនឹង3មានន័យថាបន្ទាត់ y ស្មើ3ក្លាយទៅជាអាសិមតុតដេកមួយទៀតអញ្ចឹងពីលំហាត់កនិងខនេះគឺមានលក្ខណៈស្រដៀងគ្នាជាមួយនឹងការរកអាសិមតុតនៅពេលដែលយើងសួរថាតើមានអាសិមតុតទ្រេតដែរឬទេគឺយើងឆ្លើយថាមានតែអាសិមតុតតែពីរទេគឺដេកហើយនឹងឈរអាសិមតុតទ្រេតគឺអត់មានទេដោយសារដឺក្រេស្មើគ្នា ឆ្លងចូលដល់លំហាត់មួយទៀតគឺលំហាត់ចលំហាត់ចគឺលោកគ្រូអឺមានការបំលែងបន្តិចសម្រាប់ឲ្យបងប្អូនពិនិត្យមើលយើងឃើញថាចគឺ nx ស្មើនឹង 7x បូក3នៅលើ5កតា x ដក2យើងឃើញថាទម្រង់អនុគមប្រភេទនេះគឺនៅតែជាប្រភេទអនុគមសនិទានដដែលអញ្ចឹងនៅពេលដែលយើងឲ្យដែនគឺឯមានន័យខណៈពេលដែល x ដក2ទាមទារខុសពី0ជាការស្រេចមិនបាច់ចាំឲ្យ5ទេអញ្ចឹង x ដក2ខុសពី0នាំ x ខុសពី2នៅពេលដែលយើងរកឃើញតែ x ខុសពី2អញ្ចឹងយើងអាចឲ្យដែនកំណត់របស់វាគឺ x ដែលស្មើ a ដកចេញទៅ2នឹងឯងគេអាចទាយរក limit មួយគឺ limit x ជិត2នៃអនុគម fx x ជិត2នៃអនុគម fx គឺស្មើនឹង 7x បូក3លើ5កតា x ដក2នៅពេលដែលបងប្អូនជួសគឺតម្លៃយក2ទៅជួស2 7និង14 14បូក3វាទៅជា17ឯ2ដក2 0អញ្ចឹង5គុណ0 0ដែរអញ្ចឹង17នៅលើ0លេខលើ0ចេញអាណន្តអញ្ចឹងអាណន្តបែងចែកជា2ទៀតគឺដោយសារ0ហ្នឹង0ឆ្វេងនិង0ស្ដាំអញ្ចឹងយើងឃើញថាចម្លើយរបស់យើងគឺស្មើនឹងបូកដល់អនន្តអញ្ចឹងនៅពេលដែលយើងឲ្យ limit x ជិត2ធ្វើអនុគម fx ស្មើនឹងអនន្តយើងត្រូវឆ្លើយថាដូច្នេះបន្ទាត់ x ស្មើ2ក្លាយទៅជាអាសឹមតូតឈរតែម្ដងក្រៅពីអាសឹមតូតឈរអនុគមមានដឺក្រេភាគយកស្មើនឹងដឺក្រេភាគបែងវាអាចមានអាសឹមតូតមួយទៀតគឺអាសឹមតូតទ្រៀបនៅពេលដែលយើងចង់រកគឺ limit x ជិតបូកដល់សំទោសយើងអាចរកអាសឹមតូតមួយទៀតគឺអាសឹមតូត d ដែលមានដឺក្រេស្មើគ្នាគឺនៅពេលនោះយើងរក limit បូកដល់ណា fx គឺស្មើនឹង limit x ជិតបូកដល់ណា fx គឺស្មើនឹង7នៃ 7x បូក3លើ5កតា x ដក2នៅពេលបងប្អូនជួរៀងគឺរៀងរបស់វាគឺអនន្តលើអនន្តដដែលអញ្ចឹងយើងត្រូវទាញទៅគេខ្ពស់ដូចគ្នាខាងលើយើងទាញ x នៅសល់7បូក3លើ x ចំណែកអាក្រោមយើងទាញ x មកគុណ5វាទៅជា 5x x ទាញមកនៅសល់1 2ទាញមកសល់2លើ x អញ្ចឹងយើងសម្រួល x ចោលចំនួន limit អនន្តឡើងវិញលេខលើអនន្ត0លេខលើអនន្ត0នៅសល់តែ7លើ1គុណនឹង1លើ5អញ្ចឹងចម្លើយចុងក្រោយគឺ7លើ5គឺជាចម្លើយអឺ limit របស់យើងនៅពេលដែលបងប្អូនរកឃើញថាតម្លៃ limit របស់យើងរកឃើញស្មើនឹង7លើ5ជាលេខបែបនេះតើយើងឲ្យដែនអឺយើងឲ្យទាញបានអាស៊ីមតូតយ៉ាងម៉េចតើយើងអាចទាញបានអាស៊ីមតូតអីពីវាអានន្តចេញលេខបងប្អូនត្រូវចាំថាអានន្តចេញលេខគឺលេខអញ្ចឹងនៅពេលដែល limit ចាអានន្តចេញលេខស្មើ7លើ5នេះវាជាលេខនាំឲ្យយើងទាញបានបន្ទាត់ y ស្មើនឹង7លើ5ជាអាស៊ីមតូតលេខជាការស្រេចអញ្ចឹងលំហាត់នេះអាចមានអាស៊ីមតូតរហូតដល់ទៅ2ដែរគឺអាស៊ីមតូតឈរហើយនិងអាស៊ីមតូតដេកអញ្ចឹង3លំហាត់នេះបងប្អូនអាចធ្វើឲ្យបងប្អូនចាំថារបៀបរកបណ្ដាអាស៊ីមតូតដែលកើតមាននៅក្នុងអនុគមមួយអញ្ចឹងសូមបញ្ជាក់ឡើងវិញបន្តិចថាអនុគមមួយអាចមានអាស៊ីមតូតតែ2ទេព្រមគ្នាវាមិនអាចមានរហូតដល់ទៅ3ព្រមគ្នាទេអញ្ចឹងវាអាចមានអាស៊ីមតូតឈរនិងអាស៊ីមតូតដេកអាស៊ីមតូតឈរនិងអាស៊ីមតូតទ្រេតបែបនេះគឺវាមានតែ2 2ទេពីរប្រភេទណាអញ្ចឹងអាអ្វីដែលយើងចាប់អារម្មណ៍គឺឃើញថាលំហាត់ពីខដល់ចនេះគឺមានលំហាត់អាស៊ីមតូតលំហាត់ទាំងអស់នេះគឺមានអាស៊ីមតូតតែ2ទេគឺឈរហើយនឹងដេកបាទឆ្លងចូលដល់លំហាត់មួយទៀតគឺលំហាត់ឆគឺ nx ស្មើនឹង x ការ៉េបូក 2x ដក4លើ x ដក1ទម្រង់អនុគមនេះគឺមានទម្រង់ប្លែកពីអនុគមមុនមុនបន្តិចដោយសារដឺក្រេភាគយកដល់ទៅ2ហើយដឺក្រេភាគបែង1នៅពេលដែលបងប្អូនឃើញអនុគមដែលមានដឺក្រេភាគយក2ភាគបែង1មានន័យថាដឺក្រេភាគយកនិងភាគបែងខុសគ្នាមួយបញ្ជាក់ថាអនុគមអាចមានអាស៊ីមតូត2ដែរដោយសារភាគបែងអាចរកឬបានអញ្ចឹងវាអាចមានអាស៊ីមតូតឈរចំណែកដឺក្រេភាគយកធំជាងដឺក្រេភាគបែងមានន័យថាអនុគមអាចមានអាស៊ីមតូតទ្រេតមួយទៀតអញ្ចឹងនៅពេលដែលបងប្អូនរកអាស៊ីមតូតយើងជាមិនផុតពីការឲ្យដែនទេប្រភេទរបស់វានៅតែជាអនុគមសនិទានអញ្ចឹងឲ្យដែនរបស់វាគឺឯមានន័យខណៈពេលដែល x ដក1ទាមទារខុសពី0នាំឲ្យ x ខុសពី1អញ្ចឹងនៅពេលដែលយើងរក limit គឺ x គិតជិត1នៃអនុគម fx ចំនួនដោយ x ការ៉េបូក 2x បូកដក4លើដក1នៅពេលដែលយើងជួសគឺយើងឃើញថារាងរបស់វាគឺចំនួនលេខតែម្ដងគឺ1ការ៉េ1 1គុណ2 2បាន3 3ដក4អសល់ដក1ឯ1ដក1 0អញ្ចឹងដក1លើ0ចេញទៅជាលេខលើ0ចេញទៅជាអនន្តអញ្ចឹងមិនបានចេញបូកដកដោយសារយើង0នេះចែកចេញជាពីរប្រភេទគឺនៅពេលដែល x គិតជិត1ខាងឆ្វេងវានឹងចេញ0ដកនៅពេលដែល x គិតជិត1ខាងស្ដាំវាចេញមក0បូកអញ្ចឹង limit របស់យើងនេះវានឹងក្លាយទៅជា លេខលើ0ចេញទៅជាអនន្តចឹងអនន្តហ្នឹងគឺត្រូវមានបូកដកនៅពេលដែល x គិតចិត្តលេខធ្វើឲ្យចេញអនន្តយើងអាចឆ្លើយបានថាបន្ទាត់ x ស្មើនឹង1ក្លាយទៅជាអាស៊ីមតូតឈរដោយសារតែឬរបស់ភាគបែងអញ្ចឹង x ស្មើ1ជាអាស៊ីមតូតឈរគឺបានមកពីការរក limit x គិតចិត្ត1ធ្វើឲ្យវាចេញបូកដកអនន្តនេះឯងក្រៅពីអាស៊ីមតូតឈរអនុគមអាចមានអាស៊ីមតូតមួយទៀតគឺអាស៊ីមតូតទ្រេតដោយសារតែដឺក្រេភាគយកនិងដឺក្រេភាគបែងខុសគ្នា1ដឺក្រេអញ្ចឹងដើម្បីរកអាស៊ីមតូតទ្រេតគឺបងប្អូនត្រូវចាំថានៅពេលដែលដឺក្រេភាគយកធំជាងដឺក្រេភាគបែងយើងអាចចែកពុធាងាយបំផុតដើម្បីបំលែងអនុគមដែលឲ្យទៅជាទម្រង់កាណូនិកតើការបំលែងទៅជាទម្រង់កាណូនិកត្រូវធ្វើដូចម្ដេចដើម្បីធ្វើការបំលែងទៅជាទម្រង់កាណូនិកបងប្អូនត្រូវចាំថាត្រូវយកភាគយកចែកភាគបែងគេហៅថាចែកពុធាហ្នឹងឯងអញ្ចឹងភាគយកយើងប៉ុន្មានគឺ x ការ៉េបូក 2x ដក4ភាគបែងរបស់យើងគឺ x ដក1នៅពេលដែលយើងចែកពុធាគឺត្រូវយក x ការ៉េបូក 2x ដក4ទៅចែកជាមួយនឹងភាគបែងគឺ x ដក1អញ្ចឹងយើងចែកពុធាដោយយកចែកនឹង x ដក1ពេលនោះយើងនឹងឲ្យតម្លៃពហុធានៃចែកពហុធានេះយ៉ាងដូចម្ដេចវិធីសាស្ត្រក្នុងការកណនាបងប្អូនត្រូវពិនិត្យមើលថាមេគុណដឺក្រេខ្ពស់វា x ការ៉េយើងចែកនឹង x x ការ៉េចែកនឹង x យើងទទួលបានលទ្ធផល x បាទអញ្ចឹងយើងដាក់ x នេះគឺនៅក្នុងផលផលចែកនៅពេលដែលយើងយកផលចែកទៅគុណនឹងតួចែក x គុណ x ទៅ x ការ៉េបោះម្នេះទៅជាដក x ការ៉េបាទយក x គុណដក1យើងបានដក x បោះម្នេះយើងទទួលបានទៅជាបូក x អញ្ចឹងនៅពេលដែលយើងទូទាត់គឺយើងអាចទាញបានថា x ការ៉េដក x ការ៉េ0ចំណែកឯ 2x បូក x ទៀតគឺលទ្ធផលបានទៅជា 3x ឯដក4យើងនឹងតម្លាក់វាចុះមួយទៀតគឺតម្លាក់មកបានដក4អញ្ចឹង 3x ដក4យកមកចែកជាមួយនឹង x ដក1ទៀតបន្តគឺបងប្អូនត្រូវមើលមេគុណ 3x ដក4យើងមើលមេគុណ 3x អញ្ចឹងចែកនឹង x យើងទទួលបាន3អញ្ចឹង3បូក3បូកគុណនឹង x បាន 3x បំនេះដក 3x 3គុណនឹងដក1បានដក3បំនេះបូក3អញ្ចឹងលទ្ធផលរបស់យើងយើងនឹងធ្វើការទូទាត់មួយសារទៀតឃើញថាដក 3x សំទោសនេះដក 3x ការ៉េបាទដោយសារកន្លែងនេះគ្រូទៅសេ error តិចដក 3x ការ៉េបាទនៅពេលដែលយើងដាក់ដក 3x ការ៉េគឺឃើញថាចម្លើយដក 3x ការ៉េដក 3x ការ៉េគឺអស់អញ្ចឹងចម្លើយរបស់យើងនៅសល់តែដក4ដកបូក3គឺនៅសល់ដក1អញ្ចឹងចម្លើយរបស់យើងគឺនៅសល់ដក1នៅពេលដែលបងប្អូនមកសរសេរនៅទីតាំងនេះគឺយើងសរសេរឲ្យទៅជាអឺទម្រង់ការនិចវិញតើយើងត្រូវសរសេរដូចម្ដេចបាទអញ្ចឹងដើម្បីសរសេរវាគឺយើងត្រូវយកអនុគមហ្នឹងគឺយកផលចែកដាក់មុនតែយកដាក់ផលចែកគឺ x បូក3ដាក់មុនសំណល់គឺដក1ចែកនឹងតួចែកដដែលអញ្ចឹងយើងទទួលបាន fx អាចសរសេរថាផលចែកគឺ 3x បូក1សំទោស x បូក3ដកជាមួយនឹង1នៅលើ x ដក1តែជាតួអឺតំណាងចាក់តួចែកនេះយើងដាក់នៅក្នុងភាពបែងដដែលអញ្ចឹងនៅពេលដែលបងប្អូនឲ្យធ្វើការរកអាស៊ីមតូតគឺបងប្អូនត្រូវពិនិត្យមើលទៅលើ epsilon ហើយទម្រង់របស់យើងដែលទទួលបាននេះគេហៅទម្រង់ការនិចហើយសួរថាតើយើងអាចឲ្យ limit អីគឺ limit x ខិតទៅចិត្តបូកដកណាន់នៃ epsilon បាទកន្លែងគ្រូទៅសេ error ទៀតហើយគឺជំនួសដោយ epsilon បាទ epsilon នៅទីនេះគឺគេហៅថា epsilon x បាទ epsilon x បាទអញ្ចឹង epsilon x នៅទីនេះគឺយើងអាចឲ្យវាទៅជាអឺរក limit មួយនៅពេលដែលយើងឲ្យ limit epsilon នេះធ្វើឲ្យ limit x គិតចិត្តបូកដល់ណានៃ epsilon x តើស្មើនឹង0ដែរឬទេ epsilon របស់យើងគឺដក1នៅលើ x បូក1នៅពេលដែល x គិតចិត្តដកបូកដល់ណាន់ចម្លើយរបស់វារកឃើញ0ដោយសារតែលេខដល់ណាន់អញ្ចឹងយើងអាចទីបានថាបន្ទាត់ដែលនៅសល់គឺបន្ទាត់ x បូក3តែយើងឲ្យឈ្មោះថាបន្ទាត់ y ស្មើនឹង x បូក3គឺជាអាស៊ីមតូតទ្រេតនៃក្រាបតាអនុគមរបស់យើងអញ្ចឹងចម្លើយនៃអនុគមរបស់យើងនេះគឺយើងឃើញថាមានបន្ទាត់ y ស្មើ x បូក3មួយទៀតដែលជាអាស៊ីមតូតទ្រេតអញ្ចឹងនៅពេលដែលយើងឲ្យអា epsilon ស្មើ0បន្ទាត់ដែលនៅខាងមុខក្លាយទៅជាអាស៊ីមតូតទ្រេតដែលស្វ័យប្រវត្តិដែលជាឲ្យឈ្មោះថាទម្រង់របស់វា y ស្មើនឹង ax បូក b ដែលជាអាស៊ីមតូតទ្រេតនៃក្រាបតាអនុគមរបស់យើងលំហាត់នេះមានអាស៊ីមតូតដល់ទៅ2គឺអាស៊ីមតូតឈរហើយនិងអាស៊ីមតូតទ្រេតនឹងឯងបាទឆ្លងដល់លំហាត់មួយទៀតគឺលំហាត់ ចូលគឺ nx ស្មើ x ការ៉េដក 5x បូក7នៅលេខដក3នៅពេលដែលបងប្អូនឃើញលំហាត់នេះវាមិនខុសប្លែកពីលំហាត់មិញទេមានដឺក្រេភាគយកហ្នឹងគឺ2ដឺក្រេភាគបែង1បញ្ជាក់ថាអនុគមអាចមានអាសឹមតូត2ទៀតហើយគឺអាសឹមតូតឈ1ហើយនិងអាសឹមតូតទ្រេតមួយទៀតដែលជាអឺដែលដែលឃើញថាលក្ខខណ្ឌដឺក្រេភាគយកធំជាងភាគបែង1ដឺក្រេអញ្ចឹងនៅពេលដែលបងប្អូនត្រូវការពិនិត្យនោះគឺយើងត្រូវឲ្យដែនវាសិនថាវាជាអនុគមសន្ទានគឺឲ្យភាគបែង x ដក3ទាមទារខុសពី0អញ្ចឹង x ដក3ខុសពី0នាំ x ខុសពី3ដែនកំណត់យើងដកចេញជិត3នៅពេលដែលយើងរក limit គឺ limit x ខិតជិត3អញ្ចឹង limit x ខិតជិត3នៃអនុគម fx របស់យើងនេះគឺយើងដូរទៅជា x ការ៉េដក 5x បូក7លើ x ដក3អញ្ចឹងនៅពេលដែលយើងយក3មកជួប3ការ៉េ9អឺបូកនឹង7បាន16 3 5នឹង15 15ដកបូក16នៅសល់ដកបូក1អញ្ចឹង3ដក3 0អញ្ចឹងវានៅសល់តែអឺ1លើ0ចម្លើយរបស់វាគឺស្មើនឹងលេខលើ0ចេញអនន្តមានន័យថាតម្លៃ x ស្មើនឹងអនន្តតម្លៃ x ស្មើលេខធ្វើឲ្យវាចេញអនន្តនាំឲ្យយើងទីបានថាបន្ទាត់ x ស្មើ3ក្លាយទៅជាអាសឹមតូតឈនេះគឺជាការរកអាសឹមតូតឈនៃអនុគមរបស់យើងអឺធ្វើការចែកពហុធាមួយទៀតដើម្បីធ្វើការរកទៅជាទម្រង់ការនិចដោយយើងយកភាគយក x ការ៉េដក 5x បូក7ធ្វើការចែកជាមួយនឹង x ដក3អញ្ចឹងបងប្អូនត្រូវឲ្យដែរឲ្យតម្លៃ x ការ៉េ x ការ៉េនេះគឺជាកន្សោមលើការ៉េខ្ពស់ជាងគេចែកនឹងកន្សោម x មួយទៀតបងប្អូនរកឃើញថា x ការ៉េចែក x នឹងទទួលបាន x អញ្ចឹងនៅពេលដែលយើងទទួលបាន x យើងយកដាក់នៅផលចែក x គុណនឹង x បាន x ការ៉េបងម្នេះវាទៅជាដក x ការ៉េបាទអញ្ចឹងនៅពេលដែលយើងបោះត្រូវបដូរសញ្ញានៅនេះបូកបងនេះដកនៅអង្គនេះដកបងនេះបូក x គុណដក3វាទៅជាដក 3x បងនេះបូក 3x វិញអញ្ចឹងនឹងយើងនៅទទួលបាន x ការ៉េដក x គឺអស់អញ្ចឹង3 5x បូក x យើងទទួលបានលទ្ធផលមួយទៀតគឺយើងធ្វើបានទីដោយយកសញ្ញាតាមលេខច្រើនហើយបាទលេខដកតាមសញ្ញាដកអញ្ចឹងបញ្ជាក់ថាចេញដក2បើចេញដក2បានមកពីយក5ដក3យកសញ្ញាតាមលេខច្រើនគឺ 2x បាទអញ្ចឹងនៅសល់តែមួយតួយើងតម្លាក់7ចុះក្រោមហើយយើងគិតតម្លៃដែលយើងត្រូវឲ្យភាសាទៀតថាតើដក 2x ចែកនឹង x សល់ប្រមាណអញ្ចឹងយើងនឹងសល់ដក2អញ្ចឹងយើងដាក់នៅក្នុងផលចែកដក2ដក2គុណ x ដក 2x បំណេះបានបូក 2x 2គុណ3បាន6អា6អញ្ចឹងយើងឃើញថា6បំណេះស្មើនឹងដក6វិញបាទកន្លែងនេះលោកគ្រូទៅសេ error នេះមួយទៀតហើយគឺអត់មាន x ទេបាទ x អត់មានទេអញ្ចឹងយើងឃើញថាចម្លើយរបស់វាគឺស្មើនឹង2ដក2អស់អញ្ចឹងចម្លើយ6 7ដក6គឺនៅសល់1ដែលជាចម្លើយចុងក្រោយអញ្ចឹងដើម្បីធ្វើការសរសេរឲ្យទៅជាទម្រង់ការនិចបងប្អូនត្រូវដាក់ផលចែកមុនផលចែករបស់យើងគឺ x ដក2អញ្ចឹង n x របស់យើងវាស្មើជាមួយនឹង x ដក2នៅផលចែកសំណល់របស់យើងស្មើ1 1លើតួចែករបស់យើងគឺ x ដក3អញ្ចឹង1លើ x ដក3នៅទីនេះយើងនឹងធ្វើការឲ្យ epsilon x របស់យើងគឺ limit x ខិតទៅជិតបូកឬដកអនន្តបាទនៃ epsilon គ្រូសេទៅនេះ error ទៀតហើយគឺសរសេរ epsilon បាទអញ្ចឹងនៅពេលដែលបងប្អូនសរសេរ epsilon នៅទីនេះឃើញថា epsilon ដែលយើងឲ្យនេះគឺតម្លៃ1នៅលើ x ដក3អញ្ចឹង limit x ខិតជិតបូកដល់អនន្តនៃ epsilon x ធ្វើឲ្យ epsilon នេះស្មើស្មើ0បញ្ជាក់ថាបន្ទាត់ដែលនៅខាងមុខ n x ស្មើនឹង x ដក2ក្លាយទៅជា asymptote ទ្រេតបាទអញ្ចឹង y ស្មើនឹង x ដក2ជា asymptote ទ្រេតនៃក្រាបតានុគមរបស់យើងពីរលំហាត់ហើយដែលមានលក្ខណៈប្រហាក់ប្រហែលគ្នាដែលបងប្អូនអាចឃើញវាជាគំរូបានបាទឆ្លងចូលដល់លំហាត់មួយទៀតដែលវាមានភាពប្រហាក់ប្រហែលជាមួយលំហាត់ពីរមិនដែរគឺយើងឃើញថា nx ស្មើនឹង 2x ការ៉េបូក x ដក5នៅលើ x បូក1អញ្ចឹងនៅពេលដែលបងប្អូនឲ្យដែនបងប្អូនត្រូវពិនិត្យមើលថាឯមានន័យខណៈពេលដែលអឺ x បូក1ទាមទារខុសពី0នាំឲ្យយើងទីបាន x ខុសពី1ដែនកំណត់យើងតាំងដោយ d ស្មើ a ដកចេញធាតុដក1នឹងឯងអញ្ចឹង limit ដែលយើងរកគឺ d limit x គិតជិតដក1នៃ fx វាស្មើនឹង limit x គិតជិតដក1នៃ 2x ការ៉េបូក x ដក5នៅលើ x បូក1ចឹងនៅពេលដែលបងប្អូនពិនិត្យមើលបងប្អូនពិនិត្យមើលថាតើ limit របស់យើងនេះគឺយើងអាចរកបានយ៉ាងម៉េចចឹងនៅពេលដែលបងប្អូនយក1ទៅជួសដក1ការ៉េ1គុណ2 2 2ដក5ដល់សល់ដក3ដក3ដក1ទៀតបានដក4 ដក4 1ដក1 0អញ្ចឹងដក4លើអឺ0អញ្ចឹងលេខលើ0ចេញទៅជាអនន្តអញ្ចឹងចម្លើយលេខលើ0ចេញអនន្តគឺជាតម្លៃមួយដែលធ្វើឲ្យ x ខិតជិត1ធ្វើឲ្យចេញអនន្តមានន័យថាបន្ទាត់ x ស្មើដក1នេះហើយក្លាយទៅជាអាស៊ីមតូតឈរអញ្ចឹងនៅពេលដែលយើងរកឃើញ limit x ខិតជិតលេខធ្វើឲ្យវាចេញអនន្តណោះយើងទាញបានវាជាអាស៊ីមតូតឈរក្រៅពីអាស៊ីមតូតឈរអនុគមអាចមានអាស៊ីមតូតដេកអាស៊ីមតូតទ្រេតមួយទៀតដោយសារតែដឺក្រេភាគយក2ដឺក្រេភាគបែង1អនុគមមានដឺក្រេភាគយកធំជាងភាគបែង1ដឺក្រេអញ្ចឹងបញ្ជាក់ថានៅពេលដែលបងប្អូនទាញរកដែនគឺអឺនៅពេលដែលបងប្អូនទាញរកអាស៊ីមតូតទ្រេតគឺបងប្អូនត្រូវចែកពុធាជាមុនអញ្ចឹងដើម្បីចែកពុធាគឺត្រូវយកភាគយកចែកភាគបែងអញ្ចឹងឃើញថា limit នៃ x ខិតទៅការការចែកពុធានេះគឺត្រូវយក 2x ការ៉េបូក x ដក5ដែលជាភាគយកទៅចែកជាមួយនឹង x បូក1នៅភាគបែងអញ្ចឹងយើងត្រូវយកមកចែកជាមួយនឹង x បូក1ឃើញថានៅពេលដែលយើងយក 2x ការ៉េចែកជាមួយនឹង x បូក1លទ្ធផលរបស់យើងគឺត្រូវយកដឺក្រេភាគយក 2x ការ៉េចែកនឹង x អញ្ចឹង 2x ការ៉េចែក x យើងទទួលបាន 2x ចឹងដាក់ 2x នៅផលចែកយក 2x ទៅគុណ x បាន 2x ការ៉េយើងបោះម្នេះទៅជាដក 2x ការ៉េហើយ 2x បូក1 2x គុណនឹង1អញ្ចឹងយើងបាន 2x បោះម្នេះទៅជាដក 2x យើងធ្វើការទូទាត់មួយគឺអឺ 2x ការ៉េដក 2 ការ៉េអស់ចំណែកឯបូក x ដក 2x គឺយើងនៅសល់តែដក x ទេអញ្ចឹងនៅសល់មួយតួទៀតគឺដក5អញ្ចឹងបងប្អូនត្រូវពិនិត្យមើលទៀតថាតើដក x ទៅចែកនឹង x បានអីដក x ទៅចែក x គឺយើងទទួលបានដក1ដក x បងនេះចេញជាបូក x បាទហើយនៅមួយទៀតគឺដក1គុណ1ចេញបានដក1បងនេះបូក1អញ្ចឹងយើងទូទាត់មួយសារទៀតគឺយើងឃើញថាដក x ការ៉េដក x បូក x គឺអស់នៅសល់តែដក5បូក1នៅសល់តែដក4ទេអញ្ចឹងនៅពេលដែលយើងរកឃើញសំណល់ដក4តើយើងអាចទៅសេទៅជាទម្រង់ការនិមិត្តដូចម្ដេចនៅពេលដែលបងប្អូនទៅសេគឺ n x យើងអាចទៅសេទៅជាដាក់ផលចែកមុនគឺ 2x ដក1ដកជាមួយនឹង4នៅលើ x បូក1អញ្ចឹង limit នេះតើយើងអាចទាញបានយ៉ាងម៉េច4នៅលើ x បូក1គឺជាកន្សោងភាគបែងអញ្ចឹងបងប្អូនត្រូវពិនិត្យមើលថាតើយើងឲ្យវាយ៉ាងម៉េចអញ្ចឹងនៅទីនេះយើងនឹងធ្វើការឲ្យ limit នៃ x ខិតទៅជិតបូកដកណានេះ epsilon ទៀតហើយអឺនៅលើ4ដក4នៅលើ x បូក1បាទកន្លែងនេះលោកគ្រូទៅសេច្រឡំនៅត្រង់កន្លែង fx ដាក់ epsilon រហូតបាទ x ចឹងយើងដាក់ epsilon ចឹង epsilon គឺចំនួនដោយដក4នៅលើ x បូក1ចឹងនៅពេលដែលយើងទាញ limit 4លើ x ដក1ធ្វើឲ្យវាស្មើ0បញ្ជាក់ថាបន្ទាត់ដែលនៅខាងមុខគឺជា asymptote ទ្រេតចឹងមានន័យថា y ស្មើជាមួយនឹង 2x ដក1ក្លាយទៅជា asymptote ទ្រេតនៃអនុគមចឹង3លំហាត់នេះអាចធ្វើឲ្យបងប្អូនចេះចាំទៅលើការរក asymptote មួយចំនួនដែលកើតមាននៅក្នុងអនុគមមួយបាទឆ្លងដល់លំហាត់ញមួយទៀតគឺ nx ស្មើនឹង 3x ការ៉េបូក 4x ដក5នៅលើ x ការ៉េបូក x ដក2លំហាត់ប្រភេទនេះគឺជាប្រភេទលំហាត់ដែលមានដឺក្រេភាគយកស្មើនឹងដឺក្រេភាគបែងដឺក្រេ2ភាគយកដឺក្រេ2ភាគបែងមានន័យថាអនុគមអាចមានអាស៊ីមតូតដេក1បើភាគបែងមានរឹសគឺអាចមានអាស៊ីមតូតឈរមួយទៀតបាទអញ្ចឹងបងប្អូនត្រូវរកដែនសាក់មើលអញ្ចឹងទី1គឺឯជាអនុគមសន្ទាននាំឲ្យមានន័យខណៈពេលដែល x ការ៉េបូក x ដក2ទាមទារខុសពី0អញ្ចឹងយើងឃើញថាកាលណាយើងដោះស្រាយសមីការនេះគឺរកឃើញ x ខុសពី1និង x ខុសពី2 limit ដែលយើងត្រូវប្រើគឺ limit មាន12ទី1គឺ limit x ខិតជិត1នៃ fx ចំនួនដោយ limit ខិតជិត1នៃ 3x ការ៉េបូក 4x ដក5នៅលើ x ការ៉េបូក x ដក2នៅពេលបងប្អូនយកតម្លៃ x ស្មើនឹង1មួយជួសគឺឃើញថា1ការ៉េ1 1គុណ3 3បូក4គុណ1 4អញ្ចឹង1បូក4ឡើង7 7ដក5សល់2ខាងក្រោម1បូក1 2 2ដក2 0អញ្ចឹងបញ្ជាក់ថា2លើ0គឺជាតម្លៃនៃការកណនិត limit នេះយើងឃើញថាលេខលើ0ចេញអនន្តអញ្ចឹងចម្លើយនៃ limit របស់យើងគឺស្មើនឹង2លើ0ចម្លើយស្មើនឹងបូកដកអនន្តបើ x គិតចិត្តលេខស្មើនឹងអនន្តបែបនេះធ្វើឲ្យយើងរកបានអាស៊ីមតូតមួយទៀតគឺអាស៊ីមតូតឈរអញ្ចឹងយើងមើល limit មួយទៀត x គិតទៅជិត2នៃអនុគម fx ស្មើនឹង limit x គិតជិត2នៃ 3x ការ៉េបូក 4x ដក5នៅលើ x ការ៉េបូក x ដក2នៅពេលដែលយើងយកតម្លៃ x ស្មើ2ទៅជួសចូលនៅក្នុង x យើងឃើញថា2ការ៉េដក2ការ៉េ4គុណនឹង3 12 12ដក5នៅសល់7 7ដក4ទៀតនៅសល់ដក1អញ្ចឹងដក1លើ0ចម្លើយឃើញបូកដកណនយើងសរុបរួមតែម្ដងនៅពេលដែល limit x ខិតទៅជិត1ធ្វើឲ្យវាចេញបូកដកណននិង limit x ខិតជិត2ធ្វើឲ្យចេញបូកដកណនដែរដូច្នេះយើងទាញបានថាបន្ទាត់ x ស្មើ1និង x ស្មើ2ជាអាស៊ីមតូតឈរសំណួរសួរថាក្រៅពីអាស៊ីមតូតឈរទាំងពីរនេះអនុគមន៍អាចមានអាស៊ីមតូតអីទៀតដោយកលេចឃើញថាអនុគមន៍មានដឺក្រេភាគយក2ដឺក្រេភាគបែង2បញ្ជាក់ថាអនុគមន៍អាចមានអាស៊ីមតូតអឺដេកមួយទៀតតើគេអាចរកអាស៊ីមតូតដេកដោយវិធីណាយើងត្រូវរក limit limit x គិតចិត្តបូកដល់ n fx នៃអនុគមន៍ nx យើងគឺដូរដាក់ថា 3x ការ៉េបូក 4x ដក5នៅលើ x ការ៉េបូក x ដក2បងប្អូនមិនចាំបាច់ធ្វើការនេះទេយើងធ្វើការកាត់ limit នេះបន្តិចដោយសាររៀងវាអាណនលណនអញ្ចឹងយើងមើល degree ខ្ពស់ 3x ការ៉េចែកនឹង x ការ៉េលទ្ធផលស្មើ3តែម្ដងអញ្ចឹងដូច្នេះយើងនឹងទាញបានថាបន្ទាត់ x ស្មើ y ស្មើ3ជាអាស៊ីមតូតដេកបាទអនុគមន៍នេះគឺមានអាស៊ីមតូតដល់ទៅ3អាស៊ីមតូតឈរមាន2អាស៊ីមតូតដេកមាន1អញ្ចឹងវាជាលំហាត់ចុងក្រោយដែលលោកគ្រូលើកយកនៅបរិញ្ញាថ្ងៃនេះហើយសូមបញ្ជាក់ថាអនុគមន៍នីមួយៗមានអាស៊ីមតូតតែពីរប្រភេទផ្សេងគ្នាទេអញ្ចឹងជាក់ស្ដែងអនុគមន៍នេះអាចមានអាស៊ីមតូតពីរប្រភេទគឺឈរហើយនិងដេកបាទអញ្ចឹងអឺលំហាត់ដែលលោកគ្រូលើកទាំង10នេះអាចធ្វើឲ្យបងប្អូនចេះចាំវាទាំងអស់គ្នាជាចុងក្រោយលោកគ្រូសូមអរគុណដល់ជាជ្រាលជ្រៅយ៉ាងចំពោះការចំណាយពេលដ៏មានតម្លៃតាមដានវីដេអូពីដើមដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណជួបគ្នានៅវីដេអូក្រោយ។